នឹងឯងចឹងអត្ថប្រយោជន៍របស់វាទី1កន្លែង secondary verify keystone ហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការបើកវានៅត្រង់កន្លែងហ្នឹងទោះបីជាមានគេ hack ចូល account mobile legend របស់អ្នកទាំងអស់គ្នាក៏ដោយក៏គេមិនអាចធ្វើការភ្ជាប់ជាមួយ account Facebook របស់គេឬក៏ account Google Play របស់គេបានដែរហើយមួយសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង Channel Itogam អូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូខ្ញុំមួយនេះផងដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាជាមួយនឹងការដាក់ Security បន្ថែមដើម្បីជួយឲ្យ Account Mobile Legend របស់អ្នកទាំងអស់គ្នាកាន់តែមានសុវត្ថិភាពទ្វេដងតែម្ដងអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងនៅពេលដែលគ្នាយើងធ្វើការចូលមកកាន់ Game គឺយើងត្រូវចូលមកកាន់ Profile រួចហើយអ្នកទាំងអស់គ្នាចូលមកកាន់ពាក្យថា Account នៅខាងក្រោមនេះហើយយើងមើលនៅកន្លែងពាក្យថា secondary verification ហើយនឹង new device secondary verification អញ្ចឹងកន្លែងហ្នឹងសុទ្ធតែជាមុខងារពិសេសទាំងអស់តែម្ដងអ្នកទាំងអស់គ្នាគឺជាលេខកូដទី2ដែលយើងត្រូវធ្វើការចាក់សោលើវាហ្នឹងហើយអញ្ចឹងអត្ថប្រយោជន៍របស់វាទី1កន្លែង secondary verification ហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការបើកវានៅត្រង់កន្លែងហ្នឹងទោះបីជាមានគេ hack ចូល account mobile legend របស់អ្នកទាំងអស់គ្នាក៏ដោយក៏គេមិនអាចធ្វើការជាប់ជាមួយ account Facebook របស់គេឬក៏ account Google Play របស់គេបានដែរមួយទៀតក៏គេមិនអាចធ្វើការយកទៅទិញនៅ item នៅក្នុង game Mobile Legends បានដូចគ្នាទាល់តែពួកគេស្គាល់លេខកូដ secondary verification ដែលយើងធ្វើការដាក់ហ្នឹងទើបគេអាចធ្វើការភ្ជាប់ឬក៏អាចធ្វើការទិញនៅ item បាននៅក្នុង game Mobile Legends ហ្នឹងហើយចំពោះ new device secondary verification ហ្នឹងវិញវាគឺជាមុខងារនៅពេលដែលយើងធ្វើការថិចទៅលើអសរមួយហ្នឹងនៅខាងក្រោមនេះនឹងទទួលបានសវត្ថភាពទី2ឧទាហរណ៍ថាអ្នកទាំងអស់គ្នាបានធ្វើការភ្ជាប់ជាមួយនឹង account moonton ហើយយើងមាន password មានអីជាធម្មតាអញ្ចឹងហើយយើងចង់ធ្វើការយកវាទៅដាក់នៅក្នុងទូរស័ព្ទផ្សេងមួយទៀតដោយគ្រាន់តែអ្នកទាំងអស់គ្នាធ្វើការយក Gmail ហើយនឹង password moonton ហ្នឹងយកទៅដាក់តាមធម្មតាគឺយើងអត់មាន verify code ទី2ទេក៏ប៉ុន្តែយើងបើកមុខងារហ្នឹងមកវាមាននៅពេលដែលគ្នាយើងយក account moonton យើងយកទៅលេងនៅក្នុងទូរស័ព្ទផ្សេងមួយទៀតវាតែងតែទៀមទាលេខកូដ6ខ្ទង់ហើយលេខកូដ6ខ្ទង់ហ្នឹងគឺវាផ្ញើចូលទៅកាន់ Gmail របស់អ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ Gmail គឺវាសំខាន់ណាស់ទាំងអស់គ្នានៅពេលដែលយើងធ្វើការបង្កើតជាមួយនឹង Moonton account ហ្នឹងគឺយើងត្រូវតែចាំនៅ email របស់យើងឲ្យច្បាស់លាស់តែម្ដងឬក៏អ្នកទាំងអស់គ្នាអាចធ្វើការ note នៅ Gmail របស់យើងទុកដើម្បីជាសុវត្ថិភាពចម្បងតែម្ដងនិយាយរួមទៅគឺ Moonton account គឺវាសុវត្ថិភាពខ្លាំងជាងគេអ្នកទាំងអស់គ្នាដែលយើងអាចធ្វើការផ្ដាច់នៅពេលដែលយើងធ្វើការបើកនៅមុខងារ secondary verification ហើយនឹង new device secondary verification អញ្ចឹងវាគឺជាមុខងារពិសេសមែនតើនៅពេលដែលយើងបើកហើយអ្នកទាំងអស់គ្នាអាចធ្វើការផ្ដាច់ account Facebook ឬក៏ Google Play អ្នកទាំងអស់គ្នាអាចធ្វើការផ្ដាច់ដោយមិនចាំបាច់មាន account Facebook ឬក៏ account Google Play យកមកដាក់នៅក្នុងទូរស័ព្ទមួយនឹងឡើយគឺអ្នកទាំងអស់គ្នាអាចធ្វើការផ្ដាច់បានស្រួលស្រួលតែម្ដងអ្នកទាំងអស់គ្នាក្រៅតែយើងធ្វើការបើកមុខងារនឹងមកឥឡូវខ្ញុំសូមធ្វើការដាក់ឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងទី1គឺ secondary verification យើងចុចថេកមកវានឹងឡូតពាក្យបញ្ជាក់យើងអញ្ចឹងនៅត្រង់កន្លែងហ្នឹងដូចអ្នកទាំងអស់គ្នាឃើញស្រាប់ហើយនេះគឺបើយើងចង់ទិញនៅកាដូដើម្បីផ្ញើនៅ hero ឬក៏ skin ឬក៏ item ផ្សេងផ្សេងឬក៏យើងធ្វើការភ្ជាប់ជាមួយនឹង accountទៅកាន់ game របស់យើងតោះតើយើងមានលេខកូដ verification អញ្ចឹងលេខកូដហ្នឹងគឺយើងបង្កើតដោយខ្លួនឯងឥឡូវយើងចុចពាក្យ OK គេនឹងឲ្យយើងធ្វើការដាក់លេខកូដតែម្ដងនៅទាំងអស់គ្នាលេខកូដហ្នឹងគឺយើងត្រូវដាក់មកជាលេខកូដផ្ទាល់ខ្លួនដែលយើងអាចគិតថាវាជាលេខដែលយើងចំណាំបានអញ្ចឹងនៅទាំងអស់គ្នាដាក់ទៅហើយនៅខាងក្រោមគឺជាលេខកូដដូចអាខាងលើដែរអញ្ចឹងនៅទាំងអស់គ្នាវាយបញ្ចូលវាមកនឹងហើយអញ្ចឹងលេខកូដហ្នឹងយើងបានដាក់រួចហើយនៅទាំងអស់គ្នាគ្រាន់តែចុចពាក្យថា OK ទៅគឺលេខកូដហ្នឹងវាជាប់តែម្ដងហើយចាំទៀតខ្ញុំនឹងធ្វើការឧទាហរណ៍ការភ្ជាប់ឲ្យអ្នកទាំងអស់គ្នាឥឡូវខ្ញុំសូមធ្វើការបើកកន្លែង new device secondary verification អញ្ចឹងកន្លែងហ្នឹងខ្ញុំអត់អាចបង្ហាញអ្នកទាំងអស់គ្នាពីការបដូរទូរស័ព្ទទេដោយសារតែខ្ញុំមានតែទូរស័ព្ទមួយហ្នឹងហើយនិយាយទៅកន្លែង new device secondary verification ហ្នឹងគឺគ្រាន់តែគ្នាយើងធ្វើការបើកវាមកយើងនឹងធ្វើការដាក់លេខកូដ verify របស់យើងបានស្រួលតែម្ដងកន្លែងហ្នឹងគឺយើងអត់ចាំបាច់បង្កើតលេខកូដទេព្រោះអីកន្លែងហ្នឹងវាគ្រាន់តែជាកន្លែងការពី account យើងនៅពេលដែលគេធ្វើការ hack ចូលទៅវានឹងមានសារផ្ញើទៅកាន់ Gmail របស់យើងដែលផ្ញើជាលេខកូដ6ខ្ទង់យកទៅឲ្យយើងដើម្បីធ្វើការ login account របស់យើង
នៅពេលដែលយើងធ្វើការដាក់ account ចាស់របស់យើងនឹងចូលទៅកាន់ទូរស័ព្ទថ្មីអញ្ចឹងវាតែងតែទាមទារលេខកូដនិយាយទៅការ verify បែបហ្នឹងខ្ញុំជឿចិត្តអាគ្នាយើងមួយចំនួនគាត់បានយល់ឯងដូចតែ Facebook ឬក៏ Gmail របស់គាត់គាត់បានធ្វើការដាក់ security បន្ថែមដែរអញ្ចឹងគាត់អាចយល់នៅត្រង់កន្លែងហ្នឹងនឹងឯងអញ្ចឹងមកដល់ការភ្ជាប់ដោយកន្លែងនេះខ្ញុំសូមធ្វើការដាក់ tab connect កន្លែង tab to connect នេះនេះគ្នាយើងអញ្ចឹងកន្លែងហ្នឹងគេឲ្យយើងធ្វើការវាយបញ្ចូលជាមួយនឹងលេខកូដ secondary verification ហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺជាលេខកូដដែលខ្ញុំបានធ្វើការបង្កើតឧទាហរណ៍ប្រាប់គ្នាយើងមិញហ្នឹងតោះតែយើងមានលេខកូដ6ខ្ទង់ហ្នឹងទើបយើងអាចធ្វើការភ្ជាប់ account មកយើងជាមួយនឹង Facebook ឬក៏ Google Play ហ្នឹងបាន 100% តែម្ដងតែបើសិនជាយើងអត់មានទេគឺយើងមិនអាចធ្វើការភ្ជាប់ជាមួយនឹង account ផ្សេងផ្សេងបានទេចឹងគឺវាសមត្ថភាពអ្នកទាំងអស់គ្នាបើសិនជាគ្នាយើងឯងគាត់លេង game Mobile Legends ហើយចង់ឲ្យ account របស់គាត់ដែលធ្វើការចំណាយលុយអស់ច្រើនហ្នឹងមានសមត្ថភាព complete ធ្វើតាមអ្វីដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាហ្នឹងទៅប្រកាសជាទទួលបានសមត្ថភាពបន្ថែមពីលើទៀតជាមួយនឹង game Mobile Legends ហើយការធ្វើហ្នឹងអ្នកទាំងអស់គ្នាត្រូវធ្វើការភ្ជាប់ account របស់អ្នកទាំងអស់គ្នាជាមួយនឹង Moon Ton account សម្រាប់ការភ្ជាប់ជាមួយនឹង Moon Ton account ហ្នឹងគឺខ្ញុំបានដាក់ link video នៅខាងក្រោមនេះចឹងគ្នាយើងអាចចូលទៅមើលបានហើយខ្ញុំសូមធ្វើការចូលមកកន្លែង Facebook ដើម្បីធ្វើការផ្ដាច់អញ្ចឹងវាមានកន្លែងហ្នឹងវាមាន2ជម្រើសអ្នកទាំងអស់គ្នាទី1គេឲ្យយើងធ្វើការផ្ដាច់ដោយប្រើប្រាស់នៅ account Facebook យើងដែលធ្វើការ log in ចូលទៅកាន់ទូរស័ព្ទដៃរបស់យើងហ្នឹងហើយនៅកន្លែងទី2នេះគឺជាកន្លែងពិសេសតែម្ដងអ្នកទាំងអស់គ្នាគឺយើងគ្រាន់តែចុចពាក្យថា enter verify send code send to email connect to your moon ton account to disconnect អញ្ចឹងមានន័យថាគេឲ្យយើងធ្វើការចុចកន្លែងហ្នឹងទៅដើម្បីទៅយកលេខកូដជាមួយនឹង account moon ton យើងដែលបានភ្ជាប់ជាមួយនឹង game ហ្នឹងយកមកផ្ដាច់ជាមួយនឹង account Facebook ដែលយើងមិនស្គាល់តែម្ដងអញ្ចឹងគឺវាងាយស្រួលអ្នកទាំងអស់គ្នាទោះបីជាយើងមិនមាននៅ Facebook អ្នកទី2អ្នកទី3ក៏ដោយក៏យើងអាចធ្វើការផ្ដាច់នៅ Facebook ហ្នឹងចាញ់បានដោយងាយដែរអូខេចឹងសម្រាប់វីដេអូខ្ញុំមួយនេះផងដែរគឺខ្ញុំមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាបើសិនជាគ្នាយើងក៏ចង់ដឹងអ្វីបន្ថែមក៏អាចធ្វើការខមមិនសួរខ្ញុំនៅខាងក្រោមវីដេអូនេះបានផងដែរហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាអូខេចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយជាបន្តទៀតបាយបាយ